កុំចេះជាងពេទ្យ អុយបំបាក់ទ្រាំណាស់លោកគ្រូអើយអូយទឹក នៅស្ងៀមទៅបានមួយឯងនៅ3ទៀត បីទៀតដល់លោកវាអាយ៉ តាលុ វាឆែកដូចអីចឹងគាត់ចាក់ថ្នាំសោះ លោកគ្រូ Vivo ហើយសារ៉ាងហ្នឹងគឺជាសារ៉ាងខ្ញុំទៅចាក់អ្នកជំងឺកាត់មេរោគអេដហើយមិញវិញហ្នឹងណាចុះបើគាត់យកអាសារ៉ាងហ្នឹងទៅចាក់ចំអ្នកជំងឺដតីទៀតទៅអាសារ៉ាងហ្នឹងទៅចាក់ចូលភ្លាមហ៎វិវត្តជំងឺអេដហ្នឹងគឺតែ1ម៉ោងក្រោយគឺឆ្លងភ្លាមភ្លាមហ៎ ជំរាបសួរលោកគ្រូ ហើយ អូអូគ្រូហាយសិតតែអង់គ្លេស ត្រឡប់ខ្ញុំតាអញ្ចឹង អូ ហើយហើយកាត់អីបងក៏រៀងញាក់ញ័រហើយសម្បើមមែនហ្នឹង អូលោកគ្រូខ្ញុំមានអារម្មណ៍ថាពិបាកក្នុងខ្លួនណាលោកគ្រូម្ដងទៅត្រជាក់ទៅហើយម្ដងទៀតទៅក្តៅទៅវាអញ្ចឹងណា អាកាសធាតុទេ អត់ទេលោកគ្រូអត់ដឹងថាឈឺអីទេហើយលោកគ្រូជួយជួយពិនិត្យតិចមក ហើយបើតាមខ្ញុំមើលទឹកមុខបងអាការៈបងច្បាស់ជាគ្រុនចាញ់ហើយ អូគ្រូ សូម្បីតែមើលទៅមាត់បងស្លេក អូស្លេកហ៎ គ្រុនចាញ់100%ហ្មង អឺស្លេក មិនមិន អឺប៉ុន្តែខ្ញុំខ្ញុំមើលទៅលោកគ្រូដូចត្រង់ត្រង់ស្លេកជាងជាងខ្ញុំទៀតនេះ ខ្ញុំហ៎ បាទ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  អូខ្ញុំអតិជនច្រើនអញ្ចឹង អូ ខ្ញុំការងារវាច្រើនអញ្ចឹងហើយវាអូយហាងហត់ដែរអញ្ចឹងណាបាទ អញ្ចឹងទេ បាទ ស្មានតែអត់ពេទ្យអត់ចេះឈឺ អឺហឺពេទ្យក៏ចេះឈឺដែរពេទ្យដូចតែគ្នាតែជំងឺត្រូវឈឺវាឈឺដែរណាតែបងដូចគ្រុនដូចចង់ញាក់ខ្លាំងណាស់បងឯង បាទបាទបាទ អញ្ចឹងអឺមកខ្ញុំសុំស្ទាបតិច អេគ្រូប្រុសប្រុសគ្នាឯងស្ទាបស្អីមនុស្សអូយលោកគ្រូឲ្យមនុស្សឈឺមកចង់ស្ទាបស្អី ហាចុះខ្ញុំពេទ្យបើខ្ញុំមិនស្ទាបខ្ញុំមិនដឹងខ្ញុំស្ទាបពីអាការៈបងហ្នឹងមិនមែនស្ទាបអីបងគិតដល់ណាហ្នឹង អូស្មានតែលោកគ្រូពេទ្យរោគចិត្តទេលោកអើយ ឥឡូវខ្ញុំសុំស្ទង់កម្ដៅមកចឹង បាទ នេះបងយកដាក់គៀបនៅក្លៀកបង គៀបគៀបក្លៀកហ៎ បាទបាទបាទ អានេះបើកបើកគេទៅលោកគ្រូ ខ្ញុំខ្ញុំខ្ញុំបើកខ្ញុំតេស្តហើយហើយ អូលោកគ្រូអើយ ហើយប្រហែលថ្ងៃបងឲ្យទុកឡើងដល់ថ្នាក់ហ្នឹង អូយពីរពីរពីរថ្ងៃលោកគ្រូពីរថ្ងៃ ពីរថ្ងៃហើយហើយហើយមិនរូតមកពេទ្យបង អូយយើងអត់លុយយើងចេះតែទិញនេះទិញនោះលេទៅ អឺអឺហ្នឹងបងអត់បាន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 ដល់ខ្ញុំខ្ញុំខ្ញុំមើលឲ្យ បានហើយហ៎ បានហើយងាប់បងហើយកម្ដៅបងឡើង100អង្សាសេ អឺ100 ហីហើយហើយបងអាចទុកដល់ថ្នាក់ហ្នឹងទុកយូរអាច1ម៉ោងអីទៀតអាចប្រកាច់បែកពពុះមាត់អាចនឹងស្លាប់បានណាបង អូលោកគ្រូអញ្ចឹងទៅបានខ្ញុំថាអូឆ្ងល់ខ្លួនឯងវាក្តៅក្តៅត្រជាក់ត្រជាក់អូលោកគ្រូ ឥឡូវអត់អីទេឥឡូវបងមកមកដល់ពេទ្យហើយមិនបាច់ភ័យបាច់បារម្ភទេ បាទបាទ បាទបាទចាំខ្ញុំអឺវាយថ្នាំជូនបាទអឺជំងឺបងតើតែចាក់ឲ្យលេបបានបាត់ ចាក់ថ្នាំ បាទចាក់ថ្នាំបានបាត់ឥឡូវបងចាំហ្នឹងខ្ញុំរៀបចំថ្នាំជូន បាទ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  ហើយ អឺ បង4ជុលបានបាត់ជំងឺបងឯងនៅទៅវាធ្ងន់ធ្ងរដែរ លោកគ្រូថាម៉េចថាម៉េច 4ជុល 4 4ជុលព្រោះជំងឺបងដូចជាធ្ងន់ធ្ងរដែរបើសិនជាយើងចាក់មិនគ្រប់លក្ខខណ្ឌទេ គឺមិនជាទេខ្ញុំធ្វើពេទ្យខ្ញុំដឹងហើយ បាទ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 តែតែដូចធំពេកហើយលោកគ្រូ អានេះនៅស្ទើរមានមានជំងឺខ្លះនេះធំជាងនឹងទៀតយល់ទេបង អូអូលោកគ្រូអើយ មិនបាច់បារម្ភទេខ្ញុំពេទ្យមានវិជ្ជាជីវៈត្រឹមត្រូវ លោកគ្រូច្បាស់ហើយ មិនច្បាស់មិនខ្ញុំចប់មកពីស្រុកក្រៅទៀតហ៎បងជំងឺហឹមដូចត្រឹមបងអីហ្នឹងខ្ញុំជួបអស់ហើយមិនបាច់ភ័យបាច់បារម្ភមកដល់ជួបជួបខ្ញុំហើយមិនបាច់ភ័យបាច់បារម្ភទេមកឥឡូវរៀបចំឡើងមក អីឡើងចាក់ចាក់ចាក់តាណាលោក ថ្នាំគេចាក់ចាក់កកូត តកូត បាទ អឺលោកគ្រូអត់មានគូតផងស្មាត់ទៀត តោះកុំនិយាយច្រើន ក្តាប់ចឹងហ្មងលោក ចាក់អញ្ចឹងបានឆាប់ជា ហើយលោកគ្រូប្រកាសថាខ្លួនឯងចេះចេះចេះប្រកាសហើយ និយាយចង់មានន័យថាម៉េចចង់មើលងាយសុខភាពខ្ញុំមែន អត់អត់អត់ ចង់ជាអត់ ចង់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  ចង់ជាស្ដាប់តាមពេទ្យ បាទបាទ កុំចេះជាងពេទ្យ បាទបាទចាក់ចាក់ ងើបមក អឺលោកគ្រូចឹង បើមិនងើបខ្ញុំចាក់មិនកើត ចិត្តចិត្តតាត់ហ្មងហ៎ បាទបាទ អើយអត់ស្រាតទេចុះ មកពេទ្យគេចេះហេ អើ អើយអើយនៅឲ្យឈាមកុំចេះជាងពេទ្យ អុយបំបាក់ទ្រាំណាស់លោកគ្រូអើយអូយចាក់ នៅឈាមទៅបានមួយឯងនៅ3ទៀត បីទៀតដល់លោកវាអាយ៉ តាលុ វាឆែកដូចអីចឹងគាត់ចាក់ថ្នាំសោះ លោកគ្រូ អាសូរតាមជុលធំប៉ុន្តែមេដៃសោះហ្នឹង sorry sorry បានហើយអញ្ជើញអង្គុយវិញមកពូហើយហើយ អូយគូចង់ជប់កលៀនមិនទេ អីអឺឆ្លីតិចតិចទៅវាលែងអីហ៎ធ្វើដូចមិនដែលបានចាក់ថ្នាំអាម៉េចទេពូនេះ តាលុ ខ្ញុំរៀបចំថ្នាំជូន sorry sorry អេនេះថ្នាំលោកគ្រូបកែមែនគាត់តែចាក់ទៅរៀងរៀងស្វាង ចើខ្ញុំប្រាប់គឺប្រាប់បងហើយតាថាខ្ញុំពេទ្យអញ្ចឹងបាច់ភ័យទេខ្ញុំអ្នកជំងឺច្រើនហើយខ្ញុំអឺខ្ញុំដឹងថាត្រូវធ្វើអាម៉េចហើយអញ្ចឹងខ្ញុំបង្ហាញថ្នាំជូនបងណា អូថ្នាំ បាទថ្នាំវាមានច្រើនច្រើនមុខឃើញទេបងឃើញទេ បាទ ថ្នាំសុទ្ធតែថ្នាំល្អល្អវាមានផ្សំមកពីប្រទេសស្រុកក្រៅដូចជាគុយវ៉ែត គុយគុយវ៉ែត គុយវ៉ែតសេកាំង អីគេ សេកាំង ប្រេកាំង សេកាំង អឺសេកាំង sorry sorry អញ្ចឹងមិនបាច់ខ្ញុំរៀបរាប់ច្រើនតែដឹងថាថ្នាំខ្ញុំគឺល្អ បាទបាទលោកគ្រូ ថ្នាំហ្នឹងណាពេលបងទៅដល់ផ្ទះលេបទាំងអស់បានជា អើយលោកគ្រូដូចសម្រាប់ខ្ញុំត្មងទៅអី ចេះជាងពេទ្យមែនបើចេះជាងពេទ្យចឹងមករកពេទ្យអីពេទ្យឲ្យលេបឲ្យជាមិនមែនលេបឲ្យស្លាប់ទេ បាទបាទលោកគ្រូ ជាយាមលេបទោះបីលេបម្ដងវាមិនសូវទៅប្រឹងលេបទោះបីមិនបាច់ទឹកក៏បានដែរថ្នាំនេះគឺវារអិលចូលឯងហ្មង មិនដឹងថាមកជាឬមកឈឺទេលោកអើយប្រកាសហើយលោកគ្រូ នៅតែមិនទុកចិត្តពេទ្យទេ បាទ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 អរគុណច្រើនលោកគ្រូ ខ្ញុំធ្វើពេទ្យខ្ញុំដឹងហើយ បាទ ទុកកន្លែងនេះហើយឬក៏នៅកន្លែងណាចេះហ៊ីរវល់មួយផ្លែតសោះបាត់អស់លីង sorry អីវ៉ាន់ sorry អូអ្នកជំងឺមកបងជំរាបសួរបង អូបាទជំរាបសួរ បាទអឺបងអ្នកជំងឺបងហ៎ បាទបាទ បាទអញ្ចឹងហើយអឺបងជឿអីបានមុខស្លេកស្លាំង អូឮគ្រូពេទ្យមុនហ្នឹងគាត់ថាខ្ញុំគ្រុនចាញ់ អូគ្រុនចាន់ហ៎ បាទបាទ ហាគ្រូពេទ្យមុន បាទបាទ គ្រូពេទ្យមុនគ្រូពេទ្យមួយណាបងថ្ងៃនេះខ្ញុំប្រចាំការមានតែខ្ញុំនឹងរីសឹបតែពីរអ្នកគត់ហើយខ្ញុំមិញខ្ញុំមកយូរដោយសារតែជាប់អ្នកជំងឺនៅខាងក្នុង អូគ្រូពេទ្យដែរ បាទអីឃើញអាវខ្ញុំគាត់ថាមិនអ្នកជំងឺប៉ុន្តែប៉ុន្តែមិញអឺបងថាមានគ្រូពេទ្យទៀតហ៎ បាទ មានគ្រូពេទ្យមកពីខាងណា គ្រូពេទ្យពេទ្យពេទ្យប្រុសហ៎ហើយគាត់រៀងរៀងរៀងស្គម ស្គម បាទ បាទ ខ្ពស់ខ្ពស់ទៀតជាងបងតិចហ្នឹង បាទបាទ ហើយបបោមាត់ស្លេ ស្លេក ហើយ បាទ ពេកស្ល ស្លក់ បាទហ្នឹងហើយគាត់ហ្នឹង អូចង់បងច្រឡំហើយខ្ញុំកំពុងដើររកអ្នកជំងឺរបស់ខ្ញុំអ្នកជំងឺសរសៃសត្វម្នាក់របស់ខ្ញុំគាត់មានរូបរាងអញ្ចឹងភ្នែកអញ្ចឹងច្រមុះអញ្ចឹងមុខអញ្ចឹងហើយគាត់ដកខ្មៅខ្មៅក្រោមភ្នែកពីរមែនទេ បាទបាទបាទ នឹងហើយគាត់មិនមែនគ្រូពេទ្យទេគាត់ជាអ្នកជំងឺសរសៃសត្វរបស់ខ្ញុំតា អា អើយបងច្រឡំហើយ លោកគ្រូពេទ្យលោកគ្រូពេទ្យអាសារាងសារាងដែលចាក់អ្នកជំងឺមិញហ្នឹងណាបាត់បាត់ហើយ ហាមិនបានបាត់ ខ្ញុំទៅបន្ទប់ទឹកលាងដៃផ្លែន មកវិញបាត់ខ្ញុំរកអត់ឃើញសោះ Vivo ហើយសារ៉ាងហ្នឹងគឺជាសារ៉ាងខ្ញុំទៅចាក់អ្នកជំងឺកាត់មេរោគអេដហើយមិញវិញហ្នឹងណា ហ្នឹងហើយ ខ្ញុំត្រូវយកទៅបោះចោលហើយឥឡូវអ្នកគ្រូឯងជួយទៅរកបន្តិចមកព្រោះថាសារ៉ាងហ្នឹងបើសិនជាបាត់ទៅវាមិនអីទេតែបើសិនជាត្រូវអ្នកជំងឺទៅសាយប្រសាទយើងនេះព្រោះអ្នកក្នុងពេទ្យយើងគឺមានអ្នកជំងឺសាយប្រសាទច្រើនណាចុះបើគាត់យកអាសារ៉ាងហ្នឹងទៅចាក់ចំអ្នកជំងឺដទៃទៀតទៅអាសារ៉ាងហ្នឹងទៅចាក់ចូលភ្លាមវិវត្តជំងឺអេដហ្នឹងគឺតែ1ម៉ោងក្រោយគឺឆ្លងភ្លាមភ្លាមហ៎ ឥឡូវឥឡូវយើងធ្វើម៉េចទៅ អ្នកគ្រូទៅរកភ្លាមលឿនបាទបង Sorry, sorry. អឺបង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 មិនឃើញសារ៉ាងមែនបង សារ៉ាងហ៎ បាទ អឺខ្ញុំខ្ញុំទៅជាឃើញដែរមុនហ្នឹង បាទ មានមាន3អំពូល បាទត្រូវបាទ3 3 3ត្រូវហើយត្រូវ3បាទឥឡូវនៅណាសារ៉ាងហ្នឹងបង នៅនេះក្រុម សារ៉ាងនេះ បាន ជុំ Sorry, sorry. ចាក់ហើយស្រាច់ហើយចាក់ឯណាគេ គាត់ចាក់មុនហ្នឹង3សម្រាប់3សារ៉ាងចាក់ឲ្យខ្ញុំកញ្ចឹងគូតហ្នឹងមុនហ្នឹង នេះជាសារ៉ាងដែលជំងឺអេតើ អើ